ស្ដីបងប្អូនអរគ្នាបាទឥឡូវនេះថ្ងៃនេះពាក់ខ្ញុំមកភ័ក្រជាខ្ញុំមកនៅមកទូចមកឯណែអូនណាមើលអ្នកទូចមកបងប្អូនណាកាន់សទូចមកហើយឥឡូវនេះបាទអូ he caught right there ណែឥឡូវនេះមកទូចមកមានតែបាយមួនណាខ្ញុំប្រាប់គេថាបាយអីគេបាយលាបបាយចិនគេដាក់បាយមួនបាទគេដាក់បាយខ្មែរបាទគេមានជ្រក់អាជ្រក់នេះគាត់តែយកចូលឡានកូនខ្ញុំស្រែកគុំគ្នាបាទមានទាំងប្រហុកទៀតយកមកអស់អើយមកស្ទូចមកសោះហ្នឹងឥឡូវនេះមកអត់តាក់ទេឥឡូវហ្នឹងគឺថាញ៉ាំខ្លួនឯងទេបាទស្ទូចមកអត់បានទេបាទមើលបានមួយឆ្នាំហើយមើលអូយអានឹងលេងទៅវិញទៅលេងទៅវិញខ້ອຍវឿនខ້ອຍអូខេអូតាមក្រុមគេបានមួយទៅឆ្នាំហើយបងប្អូនបាទអេបាទអញ្ចឹងគេថាបានមួយហើយបាទឥឡូវខ្ញុំអត់ទេខ្ញុំមកញ៉ាំបាយទៅខ្ញុំទៅញ៉ាំបាយឆ្អែតអត់មានកម្លាំងបងប្អូនបាទបាទអញ្ចឹងនេះស្ទួយអត់បានទេបាទតឲ្យឆែទៅមុនទៅណាថ្ងៃនេះអត់សូវឡើងក៏រាប់ដល់ពេលស្ទូទេជុំការមកទទួលបានណាបងប្អូនអូគេបាក់ភ្លើងឲ្យទេបងប្អូនបាក់ភ្លើងឲ្យទៅដែរអូក៏មានពួកណាក៏នៅលើបាក់ទៅក្នុងហ្វាមលើនេះអត់ខ្លាំងអត់អីអត់ឯងទៅដល់អីកំពុងទូតាញ៉ាំអស់យកចូលឡានវិញកូនតែចិត្តឡើយកូនតែខ្ញុំគាត់តែចូលសត្វថាយបងប្អូនបាទយកចូលឡានកំពុងផលិនណោះទិញកន្លែងទីមកអូអានឹងវិធីអីគេដោះថៃថ្មដោះថៃថ្មមើលគេធ្វើមិនចេះមើលខ្ញុំមើលទៅបើចូលខ្សែចំនេះមកបើនេះចិត្តទៅអូអូខេកាលជ្រាបកាលឲ្យអូអានឹងគេហុកគេអូខេបាទបងប្អូនបាទអញ្ចឹងនេះគឺគាត់ស្ទូចបានថៃថ្មបងប្អូនមុននឹងគេថាអស់ផ្លែពីមួយសាហើយឥឡូវហ្នឹងប្រើវិធីដូចថាយើងដោះធ្វើម៉េចឲ្យខ្សែឲ្យផ្លែយើងហ្នឹងកុំឲ្យវាតាក់ជាប់ថ្មទៀតបងប្អូនបាទអញ្ចឹងនៅកន្លែងខ្ញុំស៊ួយហ្នឹងមានអាទិភ្លើងមាន
អីចឹងបងប្អូនណានៅក្រុមស្ពានហើយកន្លែងគេហ្នឹងគេបើកភ្លើងបើកអីឲ្យចឹងបងប្អូនណាអញ្ចឹងយើងអាចអង្គុយលេងអីបានបាទទេសភាពស្អាតបាទហើយថ្ងៃហ្នឹងគឺថាខ្យល់អាកាសល្ហោយត្រជាក់ស្រួលអត់ក្តៅហើយក៏អត់ល្ងាឬមួយដែរបងប្អូនបាទល្មមហ្មងបាទតាអ្នកស៊ូយ៉ាងដល់បានទេអូនមិនអីអូនអូនកវិកបាយបងប្អូនណាខ្ញុំក៏អត់ទាន់បានមួយដែរបាទគេនៅខាងនោះយូរយូរគេលើកមួយមួយចឹងបងប្អូនបាទអូខេបងប្អូនអស់គ្នាឥឡូវស៊ូខាងបានហើយឥឡូវនាំកូនខ្ញុំមិនដើរទៅខាងនោះម្ដងកាលលើមុនពួកខ្ញុំមកពួកខ្ញុំមកនៅតែខាងនោះហើយបងប្អូនបាទស៊ូរឿងដូចបានខ្លះដល់ពេលនៅខាងនេះដូចសរោម៉ៃហ្មងបងប្អូនកាត់ណាស់ទីងបាទIs this where you're going to put all the screws? Yeah, big cooler. Good, it's nothing. Big bucket. And then get nothing. Embarrassing. From your side, I'm going to put it in my bag. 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 I'm going to put it in my bag.អូបងប្អូនបាទអញ្ចឹងកន្លែងនេះគេពីមុនពួកខ្ញុំចតឡាននៅកន្លែងហ្នឹងបងប្អូនបាទឥឡូវហ្នឹងគឺគេមកបើករ៉េស្តូរ៉ង់ប៉ុណ្ណាណែអញ្ចឹងបានខាងនោះខ្ញុំចូលលេងបានខ្ញុំមិនដែរដឹងតែគេបើករ៉េស្តូរ៉ង់សោះនេះកន្លែងនេះកូនខ្ញុំរត់លេងឬមួយអីឲ្យតែងាយងាយឡើងពួកខ្ញុំមកស្ទូចនៅខាងហ្នឹងឯងបងប្អូនបាទដល់ពេលឥឡូវហ្នឹងចាំឲ្យគេបិទមកហ្នឹងចេះឆ្ងំមិនគេអត់ឲ្យចូលអត់ដឹងគេសង់រ៉េស្តូរ៉ង់ឲ្យប៉ុណ្ណាណែបងប្អូនបាទនេះ Mission Boat House That's a new one niceអញ្ចឹងដូចខ្ញុំនិយាយហ្នឹងនៅក្នុងនេះគេស្អាតហ៎បងប្អូនបាទអញ្ចឹងយើងអាចគេធ្វើកន្ទុកទឹកធ្វើឲ្យបាទសម្រាប់ដូចយើងមកលេងអញ្ចឹងទៅយើងអាចទិញបៀទិញអីញ៉ាំអញ្ចឹងបានដែរបងប្អូនបាទ Beautiful Maybe because they don't see yours They're going to come around They eat those tiny little things Oh you see all the fish or something yeah the small thingអូគេថាលេងមែនតើបងប្អូនលោចេនរ៉េមកបន្តអត់ស៊ីទៀតអត់ដឹងថាមកយីបងប្អូនបាទគប់អាចេនរ៉េចូលទឹកមកណាអូណែបងប្អូនមកដល់ពេលយើងដាក់ភ្លើងទៅបងប្អូនបាទគេថាមកអញ្ចឹងងួនខេងហ្នឹងបាទអញ្ចឹងគេថាស្វីតហ្នឹងគឺត្រូវការភ្លើងមែនបងប្អូនបាទលោកឡាតអូ my goodness ខ្លាំងទេនេះអូនមើលឃើញច្រើនណាអូននៅតែមិនដាក់មិញបានមួយហើយសុវ័យទៀតហើយមើលគួរសមទៅហើយអាយ៉ាខេថ្ងៃនេះបានមួយទៅវិញហើយកំអីកំអៅយកម៉ាស៊ីនភ្លើងមកខាត់អីគេខាត់សាំងហ៎បាទក៏ខំដាក់ភ្លើងអូនអូនអញ្ចឹងមានថាឥឡូវហ្នឹងគឺថាដាក់ភ្លើងស៊ីមែនបងប្អូនបាទបានមួយហើយបាទអូនខំប្រឹងអូខេខំប្រឹងម៉េចឯងអូនអើយម៉ាស៊ីនភ្លើងជួយអត់ខែមើលម៉ាស៊ីនភ្លើងជួយអត់ហេមបានដែរខ្ញុំនៅតែអត់បានមួយចឹងឯងចាប់ហើយមិនយកអត់ចាប់ឡោមកដល់អុយអស់វាខែមកបានមួយហ្នឹងក៏មិនចំណេញដែរព្រោះអស់លុយពីរហើយ
ព្រោះនួយស្គូតហ្នឹងថ្លៃបងប្អូនមួយខ្ទង់8រៀលទៅ10រៀលឬ5-10រៀលបងប្អូនតាមម៉ូតតាមម៉ាក់